រាជជនជាទីគោរពប្រធានអង្គការសុខភាពពិភពលោក WHO បានកោតសរសើររាជរដ្ឋាភិបាលកម្ពុជាឆ្លើយតបបានល្អក្នុងការទប់ស្កាត់មេរោគ COVID-19 ដែលជាបញ្ហារបស់ពិភពលោកនាពេលបច្ចុប្បន្នប្រធានអង្គការសុខភាពពិភពលោក WHO ប្រចាំនៅកម្ពុជាលោកស្រី Lee Island កោតសរសើររាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសុខាភិបាលឆ្លើយតបបានល្អក្នុងការទប់ស្កាត់និងប្រយុទ្ធប្រឆាំងការរីករាលដាលជំងឺផ្លូវដង្ហើមបង្កដោយមេរោគកូវីដ-19ឬ COVID-19 ដែលជាបញ្ហារបស់ពិភពលោកនាពេលបច្ចុប្បន្នលោកស្រីប្រធានអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាក៏បានសរសើរផងដែរចំពោះការទប់ស្កាត់និងការព្យាបាលជនជាតិចិនម្នាក់ដែលកើតមានជំងឺ COVID-19 ហើយចូលមកនៅខេត្តព្រះសីហនុលោកស្រីក៏បានសរសើរចំពោះចំណាត់ការរាជរដ្ឋាភិបាលក្នុងការអនុញ្ញាតឲ្យនាវាទេសចររបស់សហរដ្ឋអាមេរិកបេសទើដាំចូលសំចតក្រោយប្រទេសនឹងកោះចំនួន6បដិសេធដោយខ្លាចឆ្លងកូវីដ-19នេះក្នុងសន្និសីទសារព័ត៌មានស្ដីពីកូវីដ-19ដែលរៀបចំដោយក្រសួងសុខាភិបាលនៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2020លោកស្រី Lee Island បានលើកឡើងយ៉ាងដូចនេះថា The COVID-19 situation remains serious នេះខ្ញុំក្នុងនាមអង្គការសុខភាពពិភពលោកចង់ជម្រាបជាដំបូងថាបញ្ហាការរាតត្បាតជំងឺ COVID-19 នៅក្នុងពិភពលោកក៏ដូចជានៅក្នុងតំបន់គឺនៅតែជាបញ្ហាធ្ងន់ធ្ងរនៅឡើយហើយនេះខ្ញុំទី1នេះខ្ញុំចង់បញ្ជាក់ថាពីព្រោះចំនួនករណី COVID-19 នេះគឺនៅតែកើនឡើងជាលំដាប់នៅក្នុងពិភពលោកទី2គឺចំនួនប្រទេសដែលរងគ្រោះគឺកើនឡើងជារៀងរាល់ថ្ងៃហើយទី3ជំងឺនេះទោះបីជាយើងបានព័ត៌មានទិន្នន័យជាច្រើនអំពីជំងឺនេះប៉ុន្តែក៏នៅមានផ្នែកជាច្រើនដែលយើងនៅមិនទាន់ដឹងនៅឡើយដូច្នេះនាងខ្ញុំសូមជម្រាបថាមិនមែនត្រឹមតែប្រទេសកម្ពុជាទេគឺប្រទេសទាំងអស់នៅក្នុងតំបន់នៅក្នុងពិភពលោកទោះបីជាមានការត្រៀមរៀបចំប្រុងខ្លួនក៏ដោយប៉ុន្តែនៅមានការងារជាច្រើនទៀតដែលយើងត្រូវធ្វើនៅក្នុងពេលខាងមុខដើម្បីត្រៀមខ្លួនជាស្រេចក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺនេះនៅក្នុងពិភពលោកក៏ដូចជានៅក្នុងប្រទេសកម្ពុជាសម្រាប់បកមកសំណួរថាតើសម្រាប់ក្រសួងសុខាភិបាលឆ្លើយតបចំពោះបញ្ហានេះយ៉ាងណាគឺខ្ញុំសូមជម្រាបថាក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលប្រទេសកម្ពុជាគឺបានធ្វើការយ៉ាងល្អសម្រាប់ឆ្លើយតបសម្រាប់ករណីនាំចូលដំបូងដែលយើងបានដឹងច្បាស់ហើយនឹងសម្រាប់ករណីតាក់ទងទៅនឹងកប៉ាល់ Westerdam យើងដឹងហើយថាជំងឺនេះគឺយើងនៅមានប្រទេសជាច្រើនក៏ដោយប្រទេសកម្ពុជាគឺនៅមានការងារជាច្រើនទៀតដែលត្រូវធ្វើដើម្បីប្រុងប្រៀបរៀបចំខ្លួនសេណារីយ៉ូមាន3ដែលខ្ញុំចង់ជម្រាបទី1គឺយើងនឹងបន្តមានការនាំចូលនៅជំងឺនេះបន្ថែមទៀតជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងទី2យើងអាចមានឃើញការផ្ទុះជាតំបន់នៅក្នុងនៅតាមខេត្តឬក្នុងមូលដ្ឋានហើយនឹងសេណារីយ៉ូទី3គឺយើងនឹងអាចឃើញមានការរាតត្បាតនៅក្នុងទូទាំងប្រទេសកម្ពុជានេះជាសេណារីយ៉ូ3ដែលយើងត្រូវរៀបចំខ្លួនដើម្បីទប់ទល់ May I add one more things I think preparing នេះខ្ញុំចង់ជម្រាបថាការត្រៀមរៀបចំខ្លួននិងការឆ្លើយតបសម្រាប់ជំងឺរាតត្បាត COVID-19 នេះគឺសម្រាប់ scenario ដែលថាមានការរាតត្បាតជាលក្ខណៈទូលំទូលាយនៅក្នុងសហគមន៍គឺត្រូវការចូលរួមពីគ្រប់ស្ថាប័ននិងគ្រប់ទាំងសហគមន៍ផងដែររួមទាំងអ្នកសារព័ត៌មានផងដែរអ្នកសារព័ត៌មានទី1គឺអាចផ្ដល់នៅព័ត៌មានដែលជាព័ត៌មានពិតដែលជាព័ត៌មានផ្អែកទៅលើភស្តុតាងហើយក៏មិនមែនផ្ដល់នៅព័ត៌មានដែលជាលក្ខណៈចចាមរាមដើម្បីបង្កើតជាការភ័យស្លោតក់ស្លុតសម្រាប់សហគមន៍ហើយសម្រាប់សហគមផងដែរគឺមានតួនាទីក្នុងការចូលរួមសម្រាប់ប្រយុទ្ធឆាំងដូចជាត្រូវរក្សានៅអនាម័យជាពិសេសអនាម័យដៃហើយជាពិសេសគឺរក្សាអនាម័យផ្លូវដង្ហើមដូចជាពេលក្អកត្រូវពាក់ម៉ាស់ត្រូវគ្របមាត់ឬក៏ច្រមុះហើយនឹងជាពិសេសគឺជៀសវាងទៅកន្លែងទីកន្លែងដែលទីប្រជុំជនដែលអាចធ្វើឲ្យមានការឆ្លងរាតត្បាតលឿនចំពោះជំងឺនេះសូអង្គការសុខាភិបាលពិភពលោកនៅតែបន្តជួយបន្តគ្រប់គ្រងដល់ក្រសួងសុខាភិបាលនិងធ្វើការជាមួយដៃគូអភិវឌ្ឍន៍ទាំងអស់នៅក្នុងប្រទេសកម្ពុជាដើម្បីត្រៀមរៀបចំខ្លួនសម្រាប់ទប់ស្កាត់នៅការរាតត្បាតមេរោគ COVID-19 នេះ
បើទោះបីរហូតមកដល់ពេលនេះកម្ពុជាមិនមានករណីឆ្លងកូវីដ -19 ផ្សេងទៀតក៏ដោយតែលោកស្រីតំណាងអង្គការសុខភាពពិភពលោកបានណែនាំឲ្យក្រសួងសុខាភិបាលកម្ពុជាត្រៀមខ្លួនទប់ស្កាត់គ្រប់ពេលវេលាខណៈប្រទេសជាច្រើននៅលើពិភពលោកបានឆ្លងនៅវីរុសនេះរួចទៅហើយលោកស្រីលីអៃឡែនបានបន្ថែមថាការត្រៀមរៀបចំខ្លួនសម្រាប់ជំងឺកូវីដ -19 នេះគឺទាមទារឲ្យមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធសហគមន៍និងអ្នកសារព័ត៌មានផងដែរលោកស្រីបញ្ជាក់ថាអ្នកសារព័ត៌មានគឺអាចផ្ដល់នូវព័ត៌មានដែលជាព័ត៌មានពិតមានភស្តុតាងបញ្ជាក់ច្បាស់លាស់មិនមែនព័ត៌មានចចាមអារ៉ាមដែលបង្កើតឲ្យមានការភិតភ័យនោះទេលោកស្រីក៏បានផ្ដល់ដំបូន្មានទៅតាមសហគមន៍ផងដែរឲ្យត្រៀមខ្លួននឹងចូលរួមទប់ស្កាត់តាមរយៈការធ្វើអនាម័យត្រូវលាងសម្អាតដៃឲ្យបានញឹកញាប់ពេលក្អកត្រូវពាក់ម៉ាស់ឬខ្ទប់មាត់ឬច្រមុះជាដើមលោកស្រីបានគូបញ្ជាក់ថាអង្គការសុខភាពពិភពលោកនៅតែបន្តគាំទ្រដល់រាជរដ្ឋាភិបាលកម្ពុជានិងក្រសួងសុខាភិបាលព្រមទាំងធ្វើការជាមួយដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថារហូតមកដល់ពេលនេះពុំទាន់មានប្រជាជនកម្ពុជាណាម្នាក់ត្រូវបានរកឃើញមានជំងឺ COVID-19 នោះទេក្រសួងបានឲ្យដឹងទៀតថាវិទ្យាស្ថាន Pasteur កម្ពុជាបានធ្វើសំណាក់បុគ្គលដែលសង្ស័យសរុបចំនួន135នាក់កើតមកត្រឹមថ្ងៃទី2ខែមីនាឆ្នាំ2020តែមិនទាន់រកឃើញអ្នកណាម្នាក់នៅក្នុងប្រទេសកម្ពុជាមានវីរុស COVID-19 នោះឡើយ។